សរាជថ្មីនៃសមរភូមិគុនខ្មែរដ៏ធំបំផុតប្រចាំប្រទេសកម្ពុជាបានមកដល់ហើយអៃរ៉ាមហាកម្លាំងគុនខ្មែរ ធម្មពលដ៏មហាសាលរបស់អ្នកប្រយុទ្ធគុនខ្មែរស្ដែងពីការតតាំងកណ្ដាប់ដៃរន្ទះជើងកែងជង្គង់យ៉ាងព្រឺព្រួចមានត្រាប្រណីជាមួយនឹងដៃគូប្រយុទ្ធមកពីគ្រប់ទិសទីជើងខ្លាំងពិតប្រាកដនឹងក្លាយជាម្ចាស់ប្រាក់រង្វាន់ភេសជ្ជៈបើកម្លាំងអៃរ៉ាថ្ងៃអាទិត្យទី8ខែកុម្ភៈនេះគូមិត្តភាពអន្តរជាតិតម្រៃយោដៃបិចអ៊ុនសិតចេញប្រយុទ្ធនឹងជើងខ្លាំងមកពីឡាវកៅសែនខុនចៅសៀខូត ស្ដេចតុកែធុនវណ្ណាចេញប្រហារស្ដេចដំរីស្រុកឡាវនិងភយ៉ាប្រាក់ថងជីមជើងខ្លាំងវ័យក្មេងគីឡូស្រស់រីគីនៀកភ្លើងណាត់ជួបអ្នកប្រយុទ្ធវ័យក្មេងរបស់អ៊ីរ៉ង់សាហ៊ិនបាបាសគូមិត្តភាពជាតិអ្នកលេងអាវុធលឿនដុនសារវ៉ាន់ប្រកួតជាមួយជើងចាស់ច្បាស់កែងលូនវ៉ាន់ឌីអ្នកប្រដាល់ពេជ្រសុផាន់ពេជ្រតារាប្រកួតជាមួយអ្នកប្រដាល់ក្លឹបខ្លោខិនមានរិទ្ធរីគីវ៉ាន់ណេត សូមរងចាំទស្សនានិងហូបកិច្ចជ្រើសលើកទឹកចិត្តការប្រកួតអស្ចារ្យរបស់ពួកគេកុំភ្លេចថ្ងៃអាទិត្យទី8ខែកុម្ភៈនេះចាប់ពីម៉ោង3រសៀលតទៅនៅស្ទូឌីយោប្រដាល់ម៉ាស៊ីនត្រជាក់ Camboot ស្ថានីយ៍ទូរទស្សន៍ CMC រិស័យកែវផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CMC ព្រមទាំង Facebook Page CMC TV Aira Energy Drink CMC Sport អៃរ៉ាមហាកម្លាំងគុនខ្មែរឧបត្ថម្ភផ្ដាច់បុកដោយ អៃរ៉ាធម្មពលខ្លាំងដូចដំរីអៃរ៉ាផលិតផលកូនខ្មែរ។